សំណាអង្គុយអូនបានតែបងជិះគុំជិះគុំនឹងមីងតោះឲ្យបងមួយទៅមុខប្រឹងណាប្រឹងខ្លាំងណាតោះមួយពីរបីអរណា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 បងសាប់បងសាប់វាមួយពីរពីរតើណាណាទេណាទេណាទេមួយទៀតមួយទៀតមួយពីរអត់ទៅមកណាមិនខ្ញុំមិនក៏ដាក់ទៅមិនក៏ទៅតោះកូននេះគឺខ្លួនអត់ដល់ទៅនុកសា1 2 3កុំខ្លាំងណាស់អរណាស់អរណាស់ចាំងវាដែរសាមួយដល់ខ្លួនសំមតិមកយល់ថាពេលមានវានឹងអត់វាយល់ថាត្រង់ហ្មងដឹងមិនអត់មិនហ្នឹងបន្តែមកចោលឆ្ងល់ដល់ពេលណាមកចិត្តទៅនឹងឯងចែងតែក្បាត់មួយហ្នឹងអ្នកដែលគាត់មានបញ្ហាតទៅជាមួយនឹងឈឺស្លាក់ហើយស្លាក់គឺអាចជួយបានបាទនេះគឺវាគាត់មានសភាពពិសេសមានជាវិសោសម្រាប់អ្នកដែលគាត់ស្លាប់មកជំងឺខ្លួនមកទៀតហ្នឹងណាហើយសម្រាប់ចាស់ចាស់ដែលគាត់ស្នងកោងដែលគាត់ដើរមានជាវិសោអាយុ8